ខ្ញុំសូមថ្វាយវន្តាព្រះសាស្តាដ៏មានបុណ្យនិងសូមគោរពគុណគ្រាព្រះអង្គចចាឋានមកចាំតីមេដាស្រីសង្គាស្រកលយានកានងមហាជនបានសងសែនសានប្របារមីក្នុងថ្ងៃប្រអាសានិសាពេញបរមីរកាជាឆ្នាំថ្មីសងសេរីដល់ជននាកាបាន10ខែហើយព្រះគុណអើយកើតអញ្ចានៅនាដងប្រឹងសាឈ្មោះហៅថាព្រៃសាលវ័នក៏ក្រើផែនពោសទាមានទេវតារាប់រយពាន់ស្ថិតនៅក្នុងតំបន់នៃអូជានលំពីនេះឆ្នាំចពិសានាថ្ងៃសុខជាពេញបរមីថ្ងៃនោះព្រះចិនស្រីទ្រង់ប្រសូតអត់មានព្រួយការសន្ធាត់សន្ត្រាមានវសា15មួយបៃតាបានលើកស្ទួយអភិសេកនិងស្រឹងគានារីស្រកលយានអ្នកផងបានស្គាល់ក្រុមគ្នាតាឈ្មោះនាងពំពាស្រស់សោភាលើលែងក្រៃកានងក្នុងឆ្នាំឆ្លូវត្រូវថ្ងៃសៅរ៍មានសេរីអាសាពេញបរមីក្សត្រាត្រៃបានសង្ការស្ដេចមានព្រះរាជបុណ្យបរិសុទ្ធព្រះស្រងថ្លាគួរឲ្យព្រះរាជាស្ដេចចំពាំងចិនពេកក្រៃតែទ្រង់បានកាន់ផ្ដាញ់ទ្រង់សម្រាញ់ព្រះハរតីថាត្រូវកាន់អាល័យពីបទថ្លៃមួយគ្រាណាបើបីតាបានត្រាំងវរហង្របន្ត្រាមកប្រស្ងំពំងាចាសង្សារណាបន្ថ្លៃកានងថ្ងៃប្រងក្នុងឆ្នាំថងមានសេរីអាសាពេញបរមីក្សត្រាថ្លៃពេញបពជាកាបានបពជាហើយមិនប្រងអើយខំអូសាធ្វើតងក្រាកិរិយាគ្មាននរណាធ្វើដោយអីបានត្រាឆ្នាំរកាពិសាខាបនបនមីជាថ្ងៃព្រះចិនស្រីមានសេរីឈ្នះក្រុងមេត្រាដឹងបានពីខែត្រង់ឆ្នាំគ្នេប្រទេសនាប្របញ្ចវគិយាអ្នកកណ្ដាដងប្រឹងព្រៃនៅក្នុងឆ្នាំរកាអាសាមាសាបនមីថ្ងៃសៅរ៍ព្រះចិនស្រីផ្ដាំពោស្ដីធរទេសនាក៏ជាថ្ងៃកំណាសងបានកើតក្នុងលោកាសាវៈព្រះសាស្តាមានរហូតដល់សំថ្ងៃនេះថ្ងៃមួយនោះណាគួសោកាណាមចាំងថ្លៃគឺថ្ងៃព្រះចិនស្រីកាត់ប្រតិដាក់សង្ខាគឺក្នុងថ្ងៃអាតិនឆ្នាំសាញ់ពិននាមេសានៅចំពោះមងមានាបាវាលាចេដីបីខែកន្លងទៅមិនឈប់នៅយឺតយូរអីដល់ថ្ងៃព្រះចិនស្រីទ្រង់និព្វានចាលោកាគឺក្នុងឆ្នាំនោះឯងមានការផ្សេងតែមេសាគឺខែពិសានាថ្ងៃអង្គាពេញបរមីដោយអំណាចអានុភាពដែលខ្ញុំក្រាបថ្វាយវន្តានឹងគុណព្រះមុនីសោត្រវ័នព្រះសាស្តាសូមឲ្យសម្រេចបុណ្យដែលជាគុណល្អថ្លៃថ្លាអន្តក្នុងសង្សារសូមប្រាថ្នាជួបបណ្ឌិតសូមជួបព្រះសេអាជាសាស្តាដល់ពីសិនសូមចាស់ធ្លុធពិនសំដោយចិនប្រាថ្នា